បងប្អូនមើលណែដើមជេកនេះដែលគេយកមកលក់នៅអាមេរិកនេះក្នុងមួយដើមក៏តម្លៃរាប់រយដុល្លារដែរបងប្អូនមើលណែគ្រាន់តែគេយកមកកាត់ជាកង់ជាកង់ក្នុងមួយកង់ klei klei នេះ7ដុល្លាររៀងវែងជាងនឹងបន្តិច13-14ដុល្លារចាអញ្ចឹងបងប្អូនគិតមើលតើក្នុងមួយដើមយើងកាត់បានប្រហែលកង់អញ្ចឹងច្រើនកង់ណាស់អញ្ចឹងក្នុងមួយដើមគឺបានរាប់រយដុល្លារហ្មង ច ok, ាស <laughs> ួស្តីបងប្អូននាងអរគ្នាថ្ងៃនេះហ្នឹងនាងខ្ញុំក៏ចង់ផ្លែកតួតស្រស់តែរੋទិញផ្លែកតួតស្រស់អត់បានទេអញ្ចឹងហើយមានតែទិញផ្លែកតួតកៅកៅនេះឯងទីផ្សារតម្លៃបន្លែផ្លែឈើនៅអាមេរិកហ្នឹងគឺឥឡូវហ្នឹងតម្លៃកាន់តែហក់ខ្ពស់ទៅខ្ពស់ទៅហើយបងប្អូនថ្លៃទៅថ្លៃទៅហើយចាហើយមានបងប្អូនគាត់សួរខ្ញុំតាំង អូនចាប់បើតម្លាយគេថ្លៃថ្លៃអញ្ចឹងតើគេលក់ដាច់ដែរអូនចាបងប្អូនលក់ដាច់ណាស់នៅទីនេះនៅអាមេរិកនេះនៅផ្សារអាស៊ីហើយដូចនឹងខ្ញុំអញ្ចឹងនឹងខ្ញុំនៅរដ្ឋ Washington State ឲ្យតែមានបម្លាយផ្លៃឈើដូចយើងអាស៊ីយើងញ៉ាំចូលចិត្តអញ្ចឹងបងប្អូនມັນថាថ្លៃបណ្ណាទេបងប្អូនគឺនៅតែលក់ដាច់ដែរ ដូចជាដើមចេកដែលខ្ញុំថតឲ្យបងប្អូនបានមើលខាងមុនដើមវីដេអូអញ្ចឹងបងប្អូនឃើញអញ្ចឹងយូយូមានម្ដងណា1ខែ2 3ខែឯងទៅមានដើមចេក បានឃើញម្ដងហើយថ្ងៃមុនគឺប្រហែលខែដែលខ្ញុំថតឥឡូវផ្ទឹមឃើញគឺខ្ញុំថតម្ដងទៀតអញ្ចឹងយូរៗមានម្ដងអត់មានរកថ្ងៃទេចាថ្ងៃនេះហ្នឹងនាងខ្ញុំមកទិញជ្រូកខ្វៃទាខ្វៃចាជ្រូកខ្វៃទាខ្វៃនៅហាង Hong Kong តក្កមានេះគឺឆ្ងាញ់ណាស់បងប្អូនពួកវីដេអូមុននាងខ្ញុំធ្លាប់បានថតឲ្យបងប្អូនបានដឹងហើយទីតាំងទាខ្វៃឆ្ងាញ់នៅទីនេះព្រោះថ្ងៃនេះគឺថ្ងៃប៉ុន Happy Friday អញ្ចឹងហើយនាងខ្ញុំមកទិញนมចំណៃ ប្លាយជើងនិយាយទៅថ្ងៃនេះដើរបដើថតបដើទិញបានច្រើនណាស់បងប្អូនព្រួយមួយអាទិត្យនេះអត់បានមកផ្សារទេអញ្ចឹងហើយអាទិត្យនេះមកផ្សារហើយមកទិញបានច្រើនណាស់បងប្អូននេះគឺចំណីអាអាហារដែលខ្ញុំចូលចិត្តញ៉ាំចាខ្ញុំមិនសូវចូលចិត្តធ្វើខ្លួនឯងប៉ុន្មានទេបងប្អូនហើយច្រើនតែទិញស្រាប់កូនពៅនេះចំណាប់ណាខាងទិញចំណីរបស់គេញ៉ាំយ៉ាងហ្នឹងបងប្អូនព្រោះអីនៅរដ្ឋវ៉ាស៊ីនតោនស្ដេតដូចនេះខ្ញុំមកផ្សារនេះ ហុងកុងនៅតាកកម៉ាណាបងប្អូនអញ្ចឹងសវោមិនទេរបស់ញ៉ាំចាហើយថ្ងៃនេះនឹងក៏បានជូបតែសក់ស្រូវទៀតបងប្អូនអើយមើលនេះមើលតែសក់ស្រូវនិយាយថាល្អល្អអត់ toy ឃើញតែសក់ស្រូវនេះក្តិបតែសក់ស្រូវនឹកដល់ស្រុកខ្មែរខ្លាំងមែនតើពួកអីពីទូចជួយចិត្តបេះបុកបំពេញញ៉ាំមកជួយចិត្តខ្លាំងមែនទេនេះក្តិបតែសក់ស្រូវនេះបងប្អូន មនសំនៅអាមេរិកនេះនិយាយពីថាអន្សំនៅស្រុកនេះនឹងមកទីធួមប៉ុនៗកពលូនជើងធំៗហ៎អត់សូវសពោអន្សំទូចៗអីបាទនេះនៅខាងខ្ញុំនេះទៅលើកណាក៏ឃើញតែសំធំៗដែរហើយនិយាយថាបងប្អូនថ្ងៃនេះនាងខ្ញុំដើបដើថតបដើទិញបានច្រើនមែនតេនពួកអីសត្វតែរបស់ចូលចិត្តថានិយាយថាជ្រូកខ្វាយថ្ងៃនេះគឺក្តៅក្តៅ និយាយថាទៅនឹងយោចេញមកស្រក់ខ្លាញ់តក់តក់ហ្មងអញ្ចឹងថ្ងៃនេះក៏សូមអរគុណដល់មិត្តភ័ក្ដិបងប្អូនទាំងអស់គ្នាបើសិនជាជួយចាត់វីដេអូ admin សូមកំរិតជួយ Share វីដេអូឲ្យ admin មួយផងណាសម្រាប់បងប្អូនដែលមិនទាន់ follow page បងប្អូនគ្រាន់តែចុច follow page Siew Mai USA នោះបងប្អូននឹងបានទទួលនៅវីដេអូថ្មីថ្មីរបស់នាងខ្ញុំ ថ្ងៃនេះនាងខ្ញុំចូលលង់ពី Store នបងប្អូនចូល Store ខ្មែរផងចូល Store Hong Kong ផងដល់យ៉ាងហើយដើម្បី ថតវីដេអូឲ្យបងប្អូនទាំងអស់គ្នាបានដឹងពីអ្នករស់នៅអាមេរិកនេះអឺតម្លាយបាលៃផ្នែកឈើនៅអាមេរិកនេះយ៉ាងមិនដែរចឹងណាបងប្អូនទាំងអស់គ្នាពួកអីនឹងខ្ញុំកានធ្វើវីដេអូដើរផ្សាររៀងយូរវិញចឹងហើយមានបងប្អូនបត់ភ័យក៏តែអត់ឃើញកូនបើថតវីដេអូដើរផ្សារចឹងហើយថ្ងៃណែនឹងខ្ញុំដើរផ្សារ បើប្រើទិញបដើក៏ថតដើម្បីឲ្យបងប្អូនទាំងអស់គ្នាទស្សនាផងដែរហើយបន្តពីខ្ញុំចេញពីផ្សារនេះខ្ញុំនឹងបន្តទៅផ្សារវលម៉ាទៀតពួកអីដល់ខែឥលឹកបងប្អូនទាំងអស់គ្នាយ៉ាងไงឲ្យតែដល់រដូវក្តៅនឹងខ្ញុំអត់ភ្លេចទេទៅទិញឥលឹកហើយខ្ញុំក៏ថតវីដេអូនេះបានតែខ្លីៗប៉ុណ្្នឹងស្ដហើយយើងគុំភ្លេចទៅជួបគ្នានៅវីដេអូថ្មីៗក្រោយទៀតសូមអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលាបាយបាយ